សូមអបអរសាទរលោកព្រំសំណាងកីឡាករប្រដាល់គុណខ្មែរដល់ល្បីក្នុងព្រះរាជាណាចក្រកម្ពុជាជួបជាទូតសុឆន្ទៈហើយ Provida, ទឹក spring ធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001 2015 ISO 22 2018 HAZAP និង GMP Provida ទឹក spring សុខភាពកាលពីរសៀលថ្ងៃទី30ខែមីនាឆ្នាំ 2021នៅឯសហព័ន្ធកីឡាប្រដាល់គុណខ្មែរក្រុមហ៊ុនដូនពេញ Trading ឯកៈនិងកីឡាករប្រដាល់គុណខ្មែរព្រំសំណាងជាទូតសុឆន្ទៈសម្រាប់ទឹកស្ព្រីងប្រូវីដាកិច្ចព្រមព្រៀងរវាងក្រុមហ៊ុនដូនពេញ Trading ឯកៈនិងកីឡាករប្រដាល់គុណខ្មែរព្រំសំណាងជាទូតសុឆន្ទៈសម្រាប់ទឹកស្ព្រីងប្រូវីដាពិតជាមានមោទនភាពក្រៃលែងកូនខ្មែរសុខសាន្តមកពីខេត្តកំពង់ស្ពឺហ៊ានលះបង់ជីវិតរហូតដល់បានក្លាយទៅជាកីឡាករប្រដាល់គុណខ្មែរដ៏ឆ្នើមល្បីល្បាញទាំងក្នុងប្រទេសរហូតដល់អន្តរជាតិទៀតផង
ក្នុងខ្មែរទាំងអស់មានទឹកដែលមានគុណភាពខ្ពស់ប៉ុន្តែនៅក្នុងកម្ពុជាហើយគាត់អាចពិសារបានហើយជួយហើយគាត់មានកម្លាំងខ្លាំងដើម្បីវាយគេឈ្នះឈ្នះនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមខាងមុខនេះបាទបាទជាការពិតខ្ញុំបានប្រទះឃើញព្រមសម្ដែងលើ YouTube Channel ដ៏ខ្ញុំខ្លួនឯងគឺនៅគាត់យូរទៅថាអូគាត់ទៅជាស្លាញ់ដែលថាក្បាច់គុំគាត់វាយគេឈ្នះទៅរហូតអញ្ចឹងគឺថាខ្ញុំចាប់អារម្មណ៍ថានៅក្នុងអនាគតទៀតគាត់អាចឡើងទៅលើ Final លើ UFC One Championship គឺថាមានគីឡូអាចវាយឈ្នះទៅលើកីឡាករបរទេសផ្សេងៗទាំងអស់បានបានទៅពេលហាត់ហើយខ្ញុំជួយចាត់ញ៉ាំប្រដាពេលញ៉ាំរៀនអារម្មណ៍សថានហើយបងប្អូនគាត់គាត់ឃើញខ្ញុំគាត់សុំផងដែរគាត់ថាណែនសុំម្ដងខ្លះសុំមកកែយើងថាវាទៅសំខាន់គឺខាត់ហើយយើងហូតប្រដាគឺដូចជាមានកម្លាំងអញ្ចឹងគាត់គាត់សុំម្នាក់ម្នាក់ខ្ញុំឲ្យគាត់ដើម្បីណាមួយកាត់បន្ថយការទិញខាងក្រៅហ្នឹងដើម្បីយើងបានចេញចែកបងប្អូនខាត់របស់គេគាត់ថាឆ្នាំហើយដូចជាមានកម្លាំងបាទហើយខ្ញុំចង់ប្រាប់ថាពួកម៉ែបងប្អូនដែលគ្រប់គ្រងខ្ញុំមកស្វាញុំទាំងអស់គាត់ស្វាញខ្លាំងខ្ញុំអត់គិតថាខ្ញុំវិញមានថ្ងៃនេះដល់គាត់ឆ្លាញ់ពេលខ្ញុំទៅកម្មវិធីមួយមួយខ្ញុំគាត់សុំថតខ្ញុំចង់ប្រាប់ប៉ុន្តែដូចមិនគាត់ឆ្លាញ់ខ្ញុំមិនត្រូវបន្តសួរឲ្យខ្ញុំគាត់ហើយបងប្អូនគាត់ផ្លេចបាទជួយពិសារទឹកប្រវិណាទាំងអស់គ្នាពេលខ្ញុំវាយខ្ញុំវិញយកប្រវិណាតើញ៉ាំនៅពេលហ្នឹងដល់ហើយពួកម៉ែបងប្អូនជាពិសារទាំងអស់គ្នាបាទលោកគ្រូយើងមានចាប់ដែរអត់មានតែការខិតខំប្រឹងប្រែងហើយខ្ញុំជាខាងប្រូដាគឺជាខិតខំប្រឹងប្រែង sponsor ជួយឧបត្ថម្ភថែមទៀតដើម្បីឲ្យកីឡាករយើងទាំងអស់គាត់មានទឹកស្ពានប្រូដាដោយការស្រឡាញ់ពេញចិត្តគាំទ្រនិងលើកកម្ពស់គុណខ្មែរឆ្លៀតក្នុងឱកាសនេះដែរលោកអគ្គនាយកអឹងស៊ីឈុនក៏បានជួបសំណេះសំណាលនិងលើកទឹកចិត្តបងប្អូនកីឡាករដែលខិតខំប្រឹងប្រែងបង្ហាត់និងអភិរក្សគុណខ្មែររបស់កម្ពុជាយើងប្រូវីដាគាំទ្រគុណខ្មែរប្រូវីដាទឹកស្ព្រីងបូគូប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 Hazard និង GMP Provida ទឹកស្ព្រីងសុខភាព